ហោតោសាពិនសមង្គលានសមង្គលកេសិក្ដីចម្រើនដល់អរគ្រប់យ៉ាងយោមៀនតាខ្ញុំរាខន្តសាពទេវតាទេវតាទាំងពួងទាំងឡាយចូលរក្សានៅខ្ញុំសព្វពលទាណុពាវេណាណៃអណុពាណៃព្រះពលក្រងព្រះអង្គសព្វតមិយានុពាវេណាណៃអណុពាណៃព្រះធម៌ទាំងពួងសព្វសង្ឃានុពាវេណាណៃអណុពាណៃព្រះសង្ឃទាំងពួងសាលទេហំតនិរន្តរានសុខសេរីសុស្រីចូលមានតាខ្ញុំហើយបានគ្រប់ពេលកំបីមានយ៉ាងឡា